ហួចិតណាស់បរោះចំណាស់ម្នាក់ចុះរើសប្រមូលលុយគេញុកហៅប៉ៃស្ដែងស្ដែងទូពូលីសទៅទៀមទាក៏ប្រកែកមិនអោយហើយថែមទាំងស្លាក់ក្រែនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកសកម្មភាពចង់បានរបស់ទ្របគេដ៏អត់អៀនខ្មាស់ពីសំណាក់បរោះវ័យចំណាស់ម្នាក់ដោយបានរើសប្រមូលលុយពីអ្នកបើករីម៉កកង់3វ័យក្មេងពីអ្នកដែលជួបគ្រោះថ្នាក់ចរាចរណ៍ក្រឡាប់នៅលើដងផ្លូវបានធ្វើឲ្យមហាជនឃើញហើយសម្ដែង ការហួចចិត្តនិងស្អប់យ៉ាងខ្លាំងនេះបាទតាមគណៈនៃ Facebook ឈ្មោះផនវិធីដែលបានជួបហេតុការណ៍នេះផ្ទាល់រៀបរាប់ទាំងហួចចិត្តថាស្តុបទួលពង្រោមម៉ោង3រសៀលថ្ងៃទី15ខែមេសាឆ្នាំ2021ទឹកចិត្តគេនាំគ្នាជួយរើសលុយឲ្យជន់រងគ្រោះវិញខុសតែលោកអ៊ំនឹងម្នាក់រើសញុកខោប៉ៅគ្នាសំពះសុំលុយវិញគេឃើញគ្រប់គ្នាប៉ូលីសខាត់ផងនៅតែយករបស់គ្នាតែគ្នាបានលុយ មកពីណាយកទៅសងថៅកែវិញបើរើសលុយគ្នាយកអញ្ចឹងនៅពេលមានអ្នកពិនិត្យឃើញថ្ងៃខែខុសពីពាន់21នឹងចោទថាផុសបំពុលសង្គមម្ចាស់គណៈនៃខាងលើក៏បានបញ្ជាក់ឲ្យដឹងថាកាមេរ៉ារថយន្តរបស់គាត់បានអែរើយ៉ាងណាមិញក្រឡេកមកមើលហេតុការណ៍ជាក់ស្ដែងវិញគឺបន្ទាប់ពីរីម៉កកង់3បើកបដរហាក់ប្រហើនព្រោះតែចង់វ៉ាឆ្លងផ្លូវ ឲ្យផុតរថយន្តគន្លងស្នាមប៉ុន្តែវ៉ាមិនផុតក៏បណ្ដាលឲ្យកង់3ម្ខាងឡើងលើខឿនទ្រូងផ្លូវក្រឡាប់ខាជើងធ្លាក់លុយហើររីប៉ៃពីពេញដងផ្លូវតែម្ដងបន្ទាប់មកគេក៏បានឃើញអ្នកដំណើរជាច្រើនបានចុះជួយរើសលុយប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺក្នុងចំណោមនោះគេបានសង្កេតឃើញបរិសុទ្ធចំណាស់ម្នាក់ពាក់អាវបង្កងចុះពីលើកង់3ពណ៌ខៀវទៅរើសប្រមូលលុយ ញុកចូលក្នុងហៅប៉ៅស្ដែងស្ដែងតែម្ដងខណៈពេលនោះផងដែរគេក៏បានឃើញម្ចាស់រីម៉កសំពះសំលុយវិញប៉ុន្តែបរោះចំណាស់រូបនោះដើរគេចេញទៅឡើងជិះកង់3ផ្សេងផាសអាប់ពណ៌សមួយគ្រឿងទៀតធ្វើប្រងើយអ្វីដែលរឹតតែគួរឲ្យស្អប់ខ្លាំងនោះគឺបើទោះជាប៉ូលីសទៅទៀនទាឲ្យប្រគល់លុយសងម្ចាស់គេវិញយ៉ាងណាក៏បរោះចំណាស់នោះប្រកែកមិនព្រមឲ្យទៀតហើយនៅពេល ប៉ូលីសខាត់មិនអោយកង់3ទៅក៏ស្រាប់តែលោតចុះដាក់មេប្រុចយ៉ាងលឿនដោយមិនដឹងថាប៉ូលីសដេញចាប់បានឬយ៉ាងណានោះទេសូមបញ្ជាក់ថានេះជាបទល្មើសជាក់ស្ដែងបទល្មើសមានស្ថានទម្ងន់ទោះស្មើចេតនាលួចដែលប៉ូលីសចរាចរណ៍នៅកន្លែងកើតហេតុមានសិទ្ធិធ្វើការខកខ្លួនឬចាប់វាយខ្នោះយកទៅប៉ោះបាន The very beginning of to learn for reading. Cha chamriep su mi da beida sœh nung anap chiba teng oh da mien chamnap arom chong nom bot thida robon luok nei ma chok chmuon nei salarien Grand View. Salarien Grand View mien ti kriet thom tulliey, mien kalaing khmeing leing, tra smau po bai tong sroh, bontop rien mien pha sokapheap lo. Salarien Grand View mien banchok tamlai 10% te da 30%. Mi da beida sœh rue anap chiba teng oh da mien chamnap arom chong nom bot thida robon luok nei ma chok chmuon chou rien nei salarien Grand View keu mien ti tang sthat nei khang cheung wat tuol mien ចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 070438439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 438 439សូមអរគុណ